Bố bố đại miên bạc chật thầm bay ổi chiêng cái tua ấy hay trang mơ chỉ muốn một phê trộn đại miên rục riêng sát scale thông miên tỷ lệ con vào bạn đối tu sắp miên chip miên sensor ai lên ban mà em mà xuống lấy nhá bố bố của toàn Otana ai mơ với ổn sân bàn số đây bố bố đọc nia xoa công mà can pick OC shop Cambodia chẳng ngày nay nhâm xôm nine non một phê trộn muối ai gì bán ha trộn xử lý thay mới sập năm pipon một phê pram đi hấy trộn ní cứ upgrade trên pi trộn P7 Pro đại chia trộn đại đụt đạch phải trăm hàng tại bà đòn anh ấy cứ upgrade từ lỡ rục riêng cả đôi chia spec môi trường nón phong đài chẳng cho nên từ bốn để tha cái upgrade mà lỗ nó cứ tại tô mùi ca ở hiệp trong ca pancake cứ wake shop cứ ban lỗ mình đến bộ này khơi miên thong plastic bị khéo máu để mưa tới cứ lại cái nào tháp premium mỏng hay tại tô một bao viết cứ hiện thông chiêng cho nón chả bà đấy thông chiêng tinh tui tế bóng bốn hay bây giờ bao mưa tới khang nóng cứ tại tô chừng mùi năng cả táp cứ đây chuyện miên upgrade để tới cứ nơi từ đại đấy bóng bốn bà cả táp bà hay cả táp bao viết cứ ai spa của bán dương ai ở vua của bạn để xuống mình tên chơi chắp đai máu bà bộ này khơi cứ chia accessory bóng viết cứ mà set tem mà đòn chẳng là từ bốn cứ chia thô bao viết bóng bốn nọ kia anh ấy thô pe khá ở ai nâng admin thô thằng không có op nâng thếไปคลาสโมคือเกดันในขนมตรงจอบแต่มาลองปูเซตคือเซตสแตนดาร์ดต่างอ๋อบอกว่าเดี๋ยวกบตรงต่างอ๋อเปี้ยเฉินคือเมาจมูกในชุดโมมวยแต่มาลองบอกว่าใบท่าติดเมาโมปีไอตกมวยอัตเตคือเมาจมูกชุดโมมวยต่างอ๋อเปี้ยเฉินนะไอ้อัซเซสซอรี่บอกว่าโดยจีเมียนสลับมาชดจมูกนังชนังซะโดย Type C พองได้ป่ะพอต่อมาติดนี่คือเชียร์ตู้ไอสำคัญมวยบางอย่างได้คือเชียร์ประเภทรีโมทบอกว่าเชียร์ประเภท Android รีโมทได้ยังอาจเปล่าโดยเชียร์ตู้ซับบ้านยังอาจมือวิดีโอ YouTube เล่นเกม Facebook หรือก็เผยโซเชียลมีเดียแพลตฟอร์มไอ้เสียงคือบ้านแต่งอ๋อแต่มาลองไอ้แต่โต้มวย Android Remote នេះដែរយើងអាច upgrade វាទៅជាអក្សរខ្មែរ font អក្សរខ្មែរក៏បាន font អង់គ្លេសក៏បានឬក៏ font original វាគឺអក្សរចិនបាទយើងអាចរៀបចំទៅតាមចំណង់ចំណូលចិត្តរបស់យើងជាក់ស្ដែងអញ្ចឹងណាបងប្អូនបាទហើយមើលពីរូបរាង tele របស់វាគឺញាក់សាច់តែម្ដងអានេះដូចប្រភេទពួក DJI កសិកម្ម10000ជាងហ្នឹងបាទសេរីពួកហ្នឹងបាទរៀងស្តៀងគ្នាប៉ុន្តែមិនមែនដូចគ្នាហ្មងទេបាទខុសគ្នាអានេះរៀងទូជាងហើយឥឡូវនេះចូលមកដល់តួឯកសំខាន់របស់យើងជាប្រភេទ drone D12 ដែលការ workshop គឺគេមានថង់ plastic ពីក្រៅមកបិទគឺថាអែមែនតែលើកនេះដោះថង់ plastic វាមកហិតក្លិនថ្មីមួយឈ្ងុយមែនតែនសម្រាប់ប្រភេទ drone D12 នេះបាទនិយាយទៅរបស់ថ្មីគឺអញ្ចឹងហើយនេះគឺជារូបរាងទូបងប្អូនអាចមើលបានវីដេអូខ្ញុំរៀងខារៀងលឿនដែរព្រោះខ្លាចបងប្អូនរៀង take time យូរបាទយើងធ្វើការលាដៃលាជើងវាមកហើយបន្ទាប់មកទៀតយើងទៅធ្វើការបង្ហោះជាមួយខ្ញុំទាំងអស់គ្នាបាទអញ្ចឹង drone ជាទូទៅបងប្អូនពេលហោះអញ្ចឹងអាចរកកន្លែងហ្នឹងវាដែលមានស្មៅដែលមានអង្តែដែលមានអីច្រើនណារកឡៃវាអញ្ចឹងមកគឺហោះទៅមិនងាយបញ្ហាទេបាទមានដំបូងនៃការបង្ហោះ drone អត់មានអីច្រើនទេបងប្អូនដាក់ថ្មវាចូលទៅថ្មគឺដាក់បែបហ្នឹងបាទរុញទៅឲ្យអប់ទៅបាទរុញអត់អប់ទេយើងអាច check មើលថ្មនឹងឡើងវិញគេលោវាជាប់ plastic ជាប់អីអញ្ចឹងណារុញអប់ឲ្យបងប្អូនចុច2តង់ចុច1ទៀតឲ្យយូរទៅគឺវាចាប់ផ្ដើមប្រឆេះdrone ហ្នឹងបាទនិយាយទុកវាចោលបន្ទុះមកជំហានបន្ទាប់គឺបងប្អូនចាប់ផ្ដើមបើក tele គឺដក joystick ពីខាងក្រោយវាមកតមកបងប្អូនបិទចូលជាមួយនៅកន្លែងដាក់ joystick ហ្នឹងមកហ្នឹងហើយបិទវាជាប់បែបហ្នឹងមកហើយគឺយើងចាប់ផ្ដើមបើក drone ទាំងអស់គ្នាបើក drone គឺយើងចុច2ដងបងប្អូនចុច double ចុច1ហើយចុច1ទៀតបានបើក remote ណាបងប្អូនចុចតែម្ដងអត់បើកទេបាទបន្ទាប់ពីបើកប៉ុណ្្នឹងហើយយើងទុកប្រហែលជា5ទៅ10 second ឬក៏10វិនាទីហ្នឹងគឺចាប់ផ្ដើមស្គាល់គ្នាព្រោះ drone ថ្មីវាស្គាល់គ្នារឿងយូរតិចបន្ទាប់ពីការរងចាំដល់យូរមក drone របស់យើងចាប់ផ្ដើម connect ស្គាល់គ្នាវាលើកទូដែរគឺចាប់ផ្ដើមប្រើការយើងអាចប្រើការដែរអញ្ចឹងយើងអាចចុចstart មកបាទចុច start តាមនេះអានេះ version 7ខ្ញុំមិនទាន់បានដូរទៅ version អង់គ្លេសបងប្អូនចុចមកអានេះវាឲ្យយើងពវល់ជាមួយនឹងត្រីវិស័យបាទជាទូទៅ drone ថ្មីអញ្ចឹងយើងអាចពវល់វាសិនដើម្បីឲ្យធ្វើដើម្បីវាហោះហើរទៅវានឹងល្អបងប្អូនបាទយើងវល់ទៅតាមរូបភាពដែលគេដាក់ចឹងទៅបាទឬក៏វល់ទៅតាមខ្ញុំក៏បានដែរអត់មានអីខុសគ្នាទេអូខេពវល់ហើយយើងចាប់ផ្ដើមធ្វើការបច្ចេកទាំងអស់ហើយសម្រាប់ drone នេះគឺមាន sensor អញ្ចឹងកន្លែងបើក sensor គឺនៅគៀនខាងនេះបងប្អូនអាចមើលបានបាទអញ្ចឹងធ្វើការបើកបិទ sensor សម្រាប់ការហោះហើរឆ្ងាយដែលអត់មានឧបសគ្គអត់មានអីច្រើនបាច់បើក sensor ទេបងប្អូនហើយបើយើងហោះចិត្តដែលមានជាងមានអីច្រើនអាហ្នឹងយើងដាក់ sensor ទៅវាជួយការពារហើយបើហោះឆ្ងាយបាច់ប្រើ sensor ទេយើងប្រើ GPS ជំនួយអញ្ចឹងការបោះដូចជាមានប៉ុណ្្នឹងទេបងប្អូនអាចមើលការហោះហើរបន្ថែមបានបាទអូខ្ញុំភ្លេចនិយាយទៅតមួយកម្រិតកាមេរ៉ាបងប្អូនកម្រិតកាមេរ៉ាវាបានរហូតដល់ 4K 30 frame ដែលថតបានច្បាស់ល្អមែនទែនបងប្អូនអាចមើលហើយdrone លើកនេះគឺ upgrade មកគឺកាន់តែ smooth ជាងមុន smooth ជាងពួកសេរីចាស់ពួក P7 Pro បើនិយាយពីការហៅបើនិយាយទេ drone scale យាយទាំងខ្យល់មុំគឺអត់ចាញ់ខ្យល់តែម្ដងប្រភេទនេះអញ្ចឹងវីដេអូនេះដូចជាវែងតិចហើយបងប្អូនបើសិនជាចង់បានជាមួយប្រភេទនេះអាចតាក់ទងមកកាន់ page របស់យើងបាន page OC Shop Cambodia អញ្ចឹងមានប៉ុណ្ណឹងអរគុណបងប្អូនអរគ្នាបាយបាយ